My shooter full flower sun flower បងបងជម្រាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នា Friend and Family from USA តោះមេឃៀងតិចបន្តិចម៉ោង7:08ល្ងាចហើយណាចេញមកខាងក្រៅផ្ទះ sun flower នេះនិយាយថាស្រួលដាំមែនតែនហ្មងណាឆ្នាំក្រោយនឹងទិញដាក់ដាំឲ្យពេញសម្រាប់ចូលមកឆោថតរូបបាច់ទៅថតនៅក្នុងព្រៃទៅជីកឡាន2 3ម៉ោងទៅថតឯងមកថតផ្ទះអូនលីសាតនេះសាន់ផ្លៅហ៎ផ្កាវាស្អាតណាមកនេះមកគុំបាច់មេឃបាច់ធៀងហើយនេះល្ហុងល្ហុងនេះគឺខ្ញុំទិញផ្លែយកមកញ៉ាំដល់ពេលចិត្តទៅល្ហុងហ្នឹងវាផ្អែមដល់ផ្អែមទៅខ្ញុំក៏យកគ្រាប់មកកប់ទៅឥឡូវរស់ហើយនេះ5 6ដើមនិយាយទៅគឺផ្អែមខ្លាំងមែនតើល្ហុងនេះហ៎អានេះខ្ញុំទិញមួយដើមនេះគឺ$75នេះមួយដើមនេះមួយដើមហ្នឹង$75និយាយទៅខ្ញុំចូលចិត្តល្ហុងទុំល្ហុងខ្ចីយកមកបុកល្ហុងអីអញ្ចឹងណាអានេះគឺខ្ញុំដាំខ្លួនឯងឲ្យតែផ្លែឈើអាស៊ីទិញផ្លែពីផ្សារមកយកមកចិតតែផ្អែមអញ្ចឹងគឺខ្ញុំយកគ្រាប់មកកប់ហើយលើដោះនេះឈើណាអានេះមកទេមកទេហើយអាវ៉ននេះហ៎ប្រយ័ត្នច្រឡំថាតសក់ស្រូវសក់អីគឺអត់ទេណា honey do ដូចថាយើងចាត់ទៅយកគ្រាប់យកសបោអីយើងដាក់នៅក្នុងធុងសម្រាប់ផ្សេងព្រោះខ្ញុំយកមកធ្វើជីអីអញ្ចឹងណាអញ្ចឹងយកមកកប់វាទៅឥឡូវមើលនេះអូបោះមិនដោះធៀងឲ្យបានប្រមាណក្តាប់ដែរអញ្ចឹងណាអានេះគឺដើមកត្តឹមឈូសស្លឹកអស់ឥឡូវរស់ឡើងមកវិញហើយដើមកត្តឹមនេះជីរីធំៃតោផ្អែមខ្លាំងនេះផ្កាពណ៌ស្វាយនេះផ្កានេះស្អាតណាបងបងនេះ look really good ដីខាងមុខនេះតិចទៀតខ្ញុំមកយកមកដាំជាផ្កាទាំងអស់មកចាហៀងមុខផ្ទះគឺខ្ញុំដាំផ្កាមកចាហៀងខាងក្រោយគឺដាំបន្លែហើយអានេះនេះអូងាប់ហ៎នេះមកទេផ្លោកបងបងមើលមកទេផ្លោកនេះផ្លែតាំងពីគល់នេះមើលមកទេផ្លោកខ្ញុំនេះវាបែកមិនបែកធៀងវាផ្លែពីគល់នេះមកទេផ្លោកគេអីល្អបោះគេនេះនេះមកទេផ្លោកហើយនិយាយបើថាពីផ្ទៃវិញណាអូយអាផ្ទៃនេះដាំតែម្ដងណានៅពេលដែលដើមវាធំវាផ្លែវាអីដល់អញ្ចឹងអាផ្លែវាទុំជ្រុះអញ្ចឹងគូយកូនបតីពេញនឹងឯងនេះឃើញវាដោះហើយសាកតកូនបតីដាំតែម្ដងមិនបាច់ដាំទៀតទេបានដល់រដូវវាគូវាដោះកូនឯងឡើងពេញនឹងហ្មងអានេះបើខ្ញុំអត់គាស់ចោលទេគូសាកតកូនបតីបតីគឺស្រួលដាំមែនតើបងប្អូនហើយអានេះត្រាប់ខ្ញុំដាំតាំងពីឆ្នាំទៅណាពីឆ្នាំមុនដល់ពេលកាប់ពេលអីទៅដល់រដូវវាផ្លែមកវិញដូចជាផ្លែម្ទេសផ្លោកក៏អញ្ចឹងដែរបងប្អូនជើងដាំតែម្ដងទៅដល់ឆ្នាំក្រោយដល់រដូវវាផ្លែមកវិញហើយហើយមកចាហៀងខាងនោះគឺសត្វផ្កាកុលាបផ្កាកុលាបខ្ញុំអានេះឆក់ចូលទៀតផ្កាកុលាបហើយអស់នេះវាក្ដៅពេកវាងាប់អស់ហើយតោះឥឡូវបកទៅមកចាហៀងទៀតនិយាយទៅ
ខ្មែរខ្មែរដែលរស់នៅស្រុកគេមិនថានៅបារាំងអូស្ត្រាលីនៅអាមេរិកនៅណាក៏ដោយឲ្យតែភាកតែខ្មែរអាស៊ីអាស៊ីទៅរស់នៅស្រុកគេឲ្យតែមានដីមានផ្ទះមានអីខ្លួនឯងនឹងសល់គឺដាំអស់ឲ្យបន្លែប្លុកអានេះស្លឹកលំមៀតស្លឹកលំមៀតលំមៀតនេះក៏ស្រួលដាំដែរ very easy លំមៀតនេះស្លឹកលំមៀតបងបងត្រូវការធ្វើអីធោបានគ្រប់មុខហ្មងហាន់ស្លឹកលំមៀតចូលមកអប់ជាមួយកូនត្រីក៏ឆ្ងាញ់ជើងចោកអាស្លឹកលមៀតហ្នឹងចូលមករុំដុតជាមួយត្រីឬជាមួយប្រហុកក៏ឆ្ងាញ់ស្លឹកលមៀតនេះគឺឆ្ងាញ់ណាស់យកទៅអប់កូនត្រីមិនថាខេតហ្វីសឬមួយត្រីប្រាត្រីអីក៏ដោយបងបងចង់យកទៅអប់ឬមួយចង់ខចង់អីអូឆ្ងាញ់ណាស់លាងវាឲ្យស្អាតហាន់វាសាប់ស្ដោងស្ដោងអូឈ្ងុយមែនតែនស្លោះមកជូរស្លោះអីនិយាយទៅស្លឹកលមៀតនេះគឺធ្វើបានគ្រប់មុខហ្មងកាន់នេះលពៅលពៅនេះគឺខ្ញុំអត់ដែរនេះទេបងប្អូនដល់រដូវវានិយាយទៅឲ្យតែគ្រាប់លពៅដែលខ្ញុំទិញលពៅពីផ្សារមកយកមកចិតដូចជាស្លកកោឬមួយយកមកធ្វើផ្អែមអញ្ចឹងតែចិតទៅសាច់វាផ្អែមគឺខ្ញុំយកគ្រាប់មកដាំហីអញ្ចឹងនៅពេលដែលដាំតែម្ដងបានផ្លែបានអីអញ្ចឹងអាផ្លែគឺខ្ញុំនៅពេលចិតញ៉ាំគឺគ្រាប់មកខ្ញុំយកដាំនិយាយទៅដាំបន្តរាល់ឆ្នាំហ្មងណាអញ្ចឹងយើងបានពូជបន្តរាល់ឆ្នាំហ្មងអញ្ចឹងមករដូវវាបាន7 8ផ្លែដែរអញ្ចឹងលពៅនេះសាច់វាឡោងល្មួតផ្អែមខ្លាំងមែនតើឯកាប់វាចោលទៅដល់ហើយវាដុះទៅមករដូវវាបាន7 8ផ្លែអញ្ចឹងយើងមករួចជើងញ៉ាំលពៅនៅអាមេរិកថ្លៃណា1ផោនវាគេ1ផោនស្មើនឹងកន្លះគីឡូកន្លះគីឡូគឺ3ដុល្លារបងប្អូនកន្លះគីឡូ3ដុល្លារទៅ4ដុល្លារខែថ្លៃគឺ399ខែធូរថ្លៃ299បើខែធូរថ្លៃ3ដុល្លារខែថ្លៃ4ដុល្លារអញ្ចឹងមកផ្លែហ្នឹងណាលពៅទូចមួយហ្នឹងក៏ចូលជិត10ដុល្លារដែរបងប្អូននិយាយណាអាមេរិកស្អីក៏ថ្លៃដែរនិយាយទៅគឺលុយហ្មងថ្លៃគ្រប់សពគ្រប់បែបយ៉ាងហ្មងហើយនេះគឺដើមប្លែកបូរីរបស់ខ្ញុំឥឡូវវាអស់ហើយឥឡូវខ្ញុំកំពុងរៀបចំធ្វើត្រើទុកឲ្យវានេះឆ្នាំក្រោយហើយនេះគឺស្កានៀកស្កានៀកនេះគឺទៅផ្ទះប្រែនគាត់ដាំអួយពូជស្កានៀកគាត់គូផ្អែមខ្លាំងមែនតែនពុកម៉ែបងប្អូនហើយទៅខាងក្រោយផ្ទះគាត់អួយគាត់ដាំដូចចកាអញ្ចឹងគាត់ដាំជាធួជាជួផ្លែវាផ្អែមស្វិតអញ្ចឹងហើយគាត់សុំគាត់ចង់មកដាំណាយ៉ាឥឡូវរស់ហើយនេះស្កានេះគ្រាន់ថាស្កានេះធ្វើការធ្វើត្រើងឲ្យវាអញ្ចឹងណានេះបែកមែកបែកកូនឲ្យបងបងប៉ុណ្ណេះរស់ហើយអានេះក្តាតស្រាប់ស្លោមកជូរអានេះលហុងក្ដុំបឆែបអូយអត់ពាក់ស្បែកជើងឃើញហ៎មុតអានេះការកឡាបនេះអូយបឡាហើយនេះលហុងលហុងតុំខ្ញុំទិញយកមកញ៉ាំអញ្ចឹងណានៅពេលដែលខ្ញុំចិតញ៉ាំទៅភ្លក់ផ្អែមគឺខ្ញុំតែងតែយកគ្រាប់មកកប់ហើយលហុងគឺជានិយាយទៅគឺស្រួលដាំជាទីបំផុតកប់រស់កប់រស់កាត់ដុះហ្មងនេះផ្អែមផ្អែមហ្នឹងគឺខ្ញុំយកមកកប់ហើយអានេះសត្វកូនលហុងចេះតែកប់ទៅនិយាយទៅខ្មែរខ្មែរយើងទៅអាសាមិនបានប្លាយប្លុកខ្មែរញ៉ាំបើទៅខ្ជិលវិញទេគឺអត់ទេមានលុយទិញក៏មានរបស់លក់ដែរនេះគេហៅត្រប់ញោមផ្កាបែកមែកសាខាហើយនេះសដៃគូសដៃគូអូនិយាយថារំភើបបងប្អូនហើយដាំរាល់ឆ្នាំអត់ដែរបានផ្លែញ៉ាំសោះលើឆ្នាំនេះបានហើយនេះសដៃគូ
បើចាំបដោះខ្លួនឯងទៅទិញអាគេបដោះហើយដើមធំធំជាងយើងមកកប់ទៅគឺបានផ្លែញ៉ាំហើយនេះស្ដាយគូអូយផ្អែមខ្លាំងមែនតើវាបេះប្រេះប្រេះហ่ะវាដូចទៅទិញនៅក្នុងផ្សារក្នុងផ្សារ1ផោនវា6ដុល្លារ1ផោននឹងស្មើនឹងកន្លះគីឡូ1ផោនស្មើតែ4ខាំកន្លះហើយបងបងអញ្ចឹងខ្ញុំថាកន្លះគីឡូចុះកន្លះគីឡូស្ដាយគូ6ដុល្លារបងតាំងតាក់ទាំងអី6ដុល្លារ6សេនអញ្ចឹងណាអញ្ចឹង8 tax 10% នេះមិនកាក់កាក់នេះហ៎អូយកទៅស្លមកជូរគ្រឿងសាច់ទាអូយឆ្ងាញ់ណាគេហៅស្លមកជូរប្រៃជូរអីគឺត្រូវទាំងអស់នេះមិនកាក់នេះស្លមកជូរគ្រឿងសាច់គោស្លមកជូរប្រៃសាច់ទាអូឆ្ងាញ់មែនតើស្លឹកកាក់នេះអានេះស្លឹកខ្ទឹមខ្ទឹមថាទៅទិញពីផ្សារមកយើងជិះកាត់ទៅនិយាយទៅគឺយើងមានដីយើងកាប់អញ្ចឹងក៏វាម្យ៉ាងដែរជួនកាលថ្ងៃហ្នឹងគេអត់ដឹងថាកម្រងធ្វើអីទេស្រាប់ជើងធ្នឹកឃើញយើងធ្វើពុបពុបទៅយើងមានបន្លែប្លុកនៅខាងក្រៅផ្ទះស្រាប់អញ្ចឹងស្លឹកខ្ទឹមស្លឹកអីអញ្ចឹងណាជួនកាលយើងធ្វើតែយើងអត់មានស្លឹកជីស្លឹកអីនៅផ្ទះចឹងយើងរត់មកខាងក្រៅទៅស្អីក៏មានអានេះជីអូអានេះអឺបអឺបនឹងសម្រាប់ពេលអាំងស្ទេកជៀនស្ទេកដាក់ទៅអូឈ្ងុយឆ្ងាញ់ណាស់ហើយអានេះស្លឹកអីគេគេហៅស្លឹកសាភូស្លឹកកូរ៉េជើងបាច់ចូលមកជាមួយសាច់អាំងអីយោឆ្ងាញ់តែអានេះគឺដើមកដាតបងបងអូដើមកដាតខ្ញុំរស់ហើយនិយាយថាពីដាំម៉ែអើដាំដាំមកដែររស់ហើយដល់សានំថ្នាក់ថ្នងវាអូយស្រោចទឹកដើមកដាតនេះត្រូវការស៊ីទឹកសាហាវមែនតែនបាញ់ទឹកហែងជោកជោកហ្មងឥឡូវរស់ហើយកដាតបែកមែកបែកកូនស្លមកជូរសេអូឆ្ងាញ់ណាស់អានេះគូអើហើយស្អីគេចាស់គឺស្កានីចេះតែកប់កប់ទៅអត់តែមានដីកប់ហីនេះគឺដើមកធំថេតហើយជីខាងនេះគឺងាប់អស់ក្តៅខ្លាំងពេកអូខេបាយបាយអេពីវ៉ានប្រងជូ SA ចៃទៅខ្មែរខ្មែរកូនខ្មែររស់នៅដល់ប្រទេសណាស្រុកណាក៏ដោយក៏មិនភ្លេចដែរដាំបន្លែប្លុកខ្មែរយើងព្រោះយើងទៅនៅស្រុកគេប្រទេសគេវាអត់មានអីដូចយើងនៅស្រុកខ្មែរទេស្រុកខ្មែរមានលុយទៅផ្សារទៅញ៉ាំនៅអាមេរិកនៅស្រុកគេមានលុយតែអត់មានរបស់លក់អញ្ចឹងយើងមានដីមានអីសល់តិចតួចយកមកដាំបន្លែប្លុកផ្លែឈើអីញ៉ាំទៅយកដាំផ្លែឈើអាស៊ីយើងផ្លែឈើអាកៀងអូយថោកថោកគាត់ដាំធ្វើអីបើហិនតែទឹកអស់តលុយទឹកហ្នឹងឯងអានេះប្រទេសហាវ៉ៃអានេះគឺដើមទៀបប្រាំងទៀបស្វិតណាអូយបងប្អូនជ្រុះស្លឹកអស់ហើយវាអត់ទាន់ឃើញលាស់ស្លឹកសោះនេះខ្លាច់តងាប់ឯដើមទៀបប្រាំងនេះខ្ញុំទិញដូច100ដុល្លារជាងដើមទៀបប្រាំងនេះទៀបស្វិតទៀបស្វិតណាអាមេរិកហ្នឹងណាបងប្អូនដឹងមកផោនមកគីឡូប៉ុន្មានណាមកគីឡូ60ដុល្លារទៀបស្វិតនៅ USA ទៀបស្វិតបងបងទៀបស្វិតគេហៅអ្នកខ្លះគេហៅទៀបបាយអ្នកខ្លះគេហៅទៀបប្រាំងអញ្ចឹងទៅតែខ្ញុំហៅទៀបស្វិតនៅអាមេរិកមកគីឡូ60ដុល្លារអញ្ចឹងមកគីឡូហ្នឹងនឹងបានប្រហែលផ្លែបើផ្លែធំបានតែ3ផ្លែតែបើផ្លែទូចទូចបាន4ផ្លែបងប្អូនអូថ្លៃចយម៉ៃហ្នឹងទៀបស្វិតហ្នឹងគឺគេដាក់ពីស្រុកខ្មែរមកអញ្ចឹងពីខ្មែរពីថៃភាគច្រើនគឺផ្លែឈើយកពីថៃចូលមកអាមេរិកណា
ចឹងវាថ្លៃថ្លៃដឹកជញ្ជូនថ្លៃអីអញ្ចឹងទៅអញ្ចឹងកន្លះគីឡូស្មើនឹង$30អញ្ចឹង1គីឡូ$60អញ្ចឹង1គីឡូហ្នឹងផ្លែធំបាន3ផ្លែបើផ្លែតូចបាន4ផ្លែតែយើងញ៉ាំទៅយើងឃ្លានណោះឃ្លានត្រូវតែញ៉ាំយ៉ាហើយបើតរ៉េនវិញណាមកផ្លែដឹងប្រមាណទេបងប្អូនតរ៉េនណាមកផ្លែ$70ទៅ$80តរ៉េនលក់នៅអាមេរិកណាមកផ្លែជើងសរុបមកផោនវា$12-$13ខែថ្លៃ20រៀលជាងអញ្ចឹងណាហើយសួរថាបានឆ្ងាញ់ស្រស់អីអត់គឺអត់ស្រស់ទេចឹងជីវិតរស់ស្រុកគេគូពិបាកវេទនាសពគ្រប់បែបចឹងពិបាកវេទនាឯងពិបាកញ៉ាំចឹងណាចឹងមានលុយទិញហើយចឹងអត់មានរបស់លូអត់បានរបស់សុខសុខចឹងណាអូខេបាយបាយ everyone ប្រង USA កូនខ្មែររស់នៅសហរដ្ឋអាមេរិកឲ្យតែមានដីគឺអត់មានទុកតនេទេចូលមកដាំអស់ហើយប្លែប្រឡុកផ្លែឈើអត់ស៊ីរបស់ជើងចឹងណាអានេះក៏ដើមវ៉ូហានីឌូនេះដើមខ្ទឹមអូខេបាយបាយ everyone ជម្រាបលា